بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. سبحانك لا علم لنا إلا ما علمتنا، إنك أنت العليم الحكيم. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. أما بعد، السلام عليكم ورحمة الله وبركاته. مفهوم الإسلام جدي كرب. الحمد لله ថ្ងៃនេះ inshallah គឺយើងជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីអប់រំប្រចាំសប្ដាហ៍របស់យើងគឺតកតងទៅនឹងការអធិប្បាយសូរ៉ាអល់មូតហ្វីហ្វីនយ៉ាអញ្ចឹងអល់មូតហ្វីហ្វីនគឺជាសូរ៉ាមួយដែលនិយាយពាក់ព័ន្ធទៅនឹងច្បាប់ទំនាក់ទំនងជាពិសេសនៅក្នុងខាងដើមនៃសូរ៉ាហ្នឹងដែលយើងបានលើកឡើងកាលពីសប្ដាហ៍មុនដែលអល់ឡោះសុបហានាហូតាអាឡាធ្វើការព្រមានទៅចំពោះអ្នកដែលមានការកំរិះកំណាញ់ឬក៏ចង់តែចំណេញទៅលើខ្លួនឯងហើយតែងតែធ្វើឲ្យអ្នកដទៃខាតបង់យ៉ាពាក់ព័ន្ធទៅនឹងការលក់ដូរពាក់ព័ន្ធទៅនឹងការវល់ផ្លឹងពាក់ព័ន្ធទៅនឹងការអនុវត្តឬក៏ប្រព្រឹត្តនៅសង្គមជាច្រើនអញ្ចឹងអល់ហាំឌូលីឡាណោះគឺក្នុងថ្ងៃនេះគឺយើងតអាយ៉ាត់បន្តទៀតអូឌូបិលឡាហ៊ីណាឆៃតានរ៉ាជីមប៊ីស្មិលឡាហ៊ីរ៉ាហ្មានរ៉ាហ៊ីមកលាអ៊ីនណគីតាបលហ្វុជាឌីឡាហ្វីស៊ីជីនវមាអដរកាមាស៊ីជីនគីតាបុមមរគូមវៃលយយោមអ៊ីឌិលលលមុកាឌីបីនអលឡាឌីនយុកាឌីបូនប៊ីយោមឌីនវមាយុកាឌីបូប៊ីហ៊ីអ៊ីឡាគុលមុអតដិនអធីមإذا تتلى عليه آياتنا قال أساطير الأولين كلا بل ران على قلوبهم ما كانوا يكسبون كلا إنهم عن ربهم يومئذ لمحجوبون ثم إنهم لصال الجحيم ثم يقال هذا الذي كنتم به تكذبون ចឹងក្នុងអាយ៉ាត់នេះអល់ឡោះស៊ុបហានាហូវតាអាឡាបានបញ្ជាក់ពីខាងដើមកលឡាកលានៅក្នុងអាយ៉ាត់កូរ៉ានគឺយើងឃើញថាមានច្រើនកន្លែងហើយអត្ថន័យរបស់វាគឺអាស្រ័យទៅលើទីសក្តីរបស់ខ្មែរយើងហៅថាទីសក្តីកំណត់អំណាចនឹងន័យរបស់វាអញ្ចឹងនៅក្នុងភាសាអារ៉ាប់គេហៅពាក្យប៉ុនទៅនឹងស៊ីយ៉ាក់ជុំឡាស់ពាក្យប៉ុនទៅនឹងឃ្លាប្រយោគរបស់វានិយាយត្រង់ទៅពាក្យប៉ុនទៅនឹងឃ្លាប្រយោគថាតើនិយាយពាក្យប៉ុនទៅនឹងមសាឡាស់ឬក៏អត្ថន័យខ្លឹមសារយ៉ាងម៉េចចឹងកលាវាអាចជាមានន័យថាទេបដិសេធឬក៏មានន័យខ្លះពេលខ្លះមានន័យថាពិតប្រកបណាហើយផ្សេងផ្សេងទៅនឹងទៀតចឹងនៅក្នុងអាយ៉ាត់នេះគឺកលាអ៊ីនគីតាបលហ្វុជាឌីឡាហ្វីស៊ីជីនគឺមានន័យថាវាពាក់ព័ន្ធទៅនឹងម៉ាណាដែលបដិសេធថាទេមិនដូច្នោះទេណាសាជាសាយ៉ាត់គឺការហាមឃាត់ការបដិសេធការច្រានចោលអ្វីមួយច្រានចោលនៅគំនិតទស្សនៈដែលបានលើកឡើងពីខាងដើមនៃសរោះហ្នឹងកលឡាអ៊ីនគីតាបលហ្វុជារីឡាហ្វីស៊ីជីនអញ្ចឹងមានន័យថាក្នុងអាយ៉ាត់នេះអាចមានន័យថាពិតប្រកបណានៅក្នុងអាយ៉ាត់នេះកលឡាឡៃនេះគឺមានន័យថាហ្វតាហ្មីលូអន្តគូណាប៊ីម៉ាណាហកកប៉ិតប្រកបណាស់ណាប៉ិតប្រកបណាស់ប៉ិតប្រកបណាស់គីតារបស់អ្នកដែលទុច្ចរិតគឺនៅក្នុងសិជីនឬក៏ប៊ីម៉ាណាទេបដិសេធអំពីការកុហកការមិនជឿនៅថ្ងៃគីយ៉ាម៉ាត់ថ្ងៃដែលអល់ឡោះស៊ុបហានាតាអាឡាបានបញ្ជាក់ប្រាប់ពីខាងដើមហ្នឹងណាទោះបីជាយ៉ាងណាក៏ដោយ وعلى كل حال فبين الله تعالى في هذه الآية الكريمة أن كتاب الفجار وهم كفار في سجين الله سبحانه وتعالى បានបញ្ជាក់ថាគីតាបបញ្ជីរបស់អ្នកហ្វុជារអ្នកគូហ្វារអ្នកប្រឆាំងអ្នកដែលអ្នកដែលទុច្ចរិតគឺក្នុងសជីនសជីនឧលាម៉ាមួយចំនួនបាននិយាយថាម៉ាហ៊ូលមានសជីន
yok mo pi pi tha sich sich ni kok nung hai dai mi ni tha tou chung yet kai lai dai tou chung yet ne kai lai dai tou chung yet chang كما قال تبارك وتعالى دوج الله تعالى من بطول تها وإذا ألقوا منها مكانا ضيقا مقرنين دعوا هنالك ثبورا نبي داك ألقوا منها مكانا نبي داك كروان تغنون تلاي موي دا توجن إيت دا جوب تا داي خناه دا جوب خناه كو بو كي تاين تا توج أوي مين كا سلاب لكو ويني أندرا بلي تا سلاب جن كو جاو مجد ها តឡៃនៅទូចង្អៀតនៅក្នុងហាឌីសមួយទៀតបញ្ជាក់ហាឌីសអលបារ៉ាមិនអាហ្ស៊ីបដែលវែងអលៃណាដែលអល់ឡោះដែលអល់ឡោះសុបតាឡាបាននិយាយថាអុកទូបូគីតាបអ៊ីបាឌីហ្វីសជីនហ្វីលអរឌីសាប៊ីអ៊ហ្វីសុហ្វឡាណាចូលអ្នកសរសេរគីតាបការកត់ត្រាខ្ញុំរបស់ខ្ញុំខ្ញុំរបស់យើងអ្នកដែលកាហ្វេហ្នឹងហ្វីសជីនគឺ في الارض السابعه السفلى នៅក្នុងដីទី7ទី7ជាន់ដីទី7ដែលទាបបំផុត فاسجين هو اسفل ما يكون من الارض الذي هو مقر النار ចឹង سجين ក៏វាជាកន្លែងដែលទាបបំផុតនៃផែនដីដែលជ្រៅបំផុតដែលជាកន្លែងដែលមានភ្លើងភ្លើងនៅណាជាភ្លើងយើងដឹងថាស្នូលផែនដីកាលនៅក្នុងទៅគឺមានភ្លើងហ្នឹងណាអូសប៊ីឡាអញ្ចឹងយើងងាកមករកអាយ៉ាត់ដែលយើងបានលើកឡើងនេះវិញថាអ៊ីនណលអប្រារ៉ាអ៊ីនគីតាបលហ្វូជារ៉ាឡាហ្វីសជីនអ៊ីនគីតាបលហ្វូជារ៉ាឡាហ្វីសជីនប៉ុតណាគីតាបបញ្ជីរបស់អ្នកដែលអក្រក់អ្នកដែលគូហ្វារគឺក្នុងសជីនوما ادراك ما سجين نيكو تشي سمنو موي بي الله سبحانه وتعالى جل سبحانه وما ادراك ما سجين تا اوي ដែលធ្វើអ្នកដឹងថាសជីនជាអ្វីនោះតាសជីនជាអ្វីណាអញ្ចឹងសជីនអ្វីដែលអល់ឡោះតាឡាសួរគឺសំដៅទៅលើរឿងមួយដែលធំចម្បងអាចជារឿងធំបំផុតតូចបំផុតសំខាន់បំផុតអីចឹងពីដើមឡាក់អញ្ចឹងអល់ឡោះសុបហានវតាឡាបានវិចារថាអ៊ីនណលគីតាបលអប្រារលហ្វីលលីជីននៅក្នុងអាយ៉ាត់បន្ទាប់ដែលបញ្ជាក់ថាគឺខ្ពស់បំផុតណាហើយកន្លែងនេះគឺទាបបំផុតណាអ្វីដែលបំផុតសំខាន់បំផុតគឺអល់ឡោះតាឡាតែចោតសួរចឹងវ៉ាម៉ាអត្រកាម៉ាស៊ីជីនតើអ្វីដែលធ្វើឲ្យអ្នកដឹងថាស៊ីជីនជាអ្វីតើស៊ីជីនជាអ្វីអ្នកទាំងអស់យល់ដឹងឬទេចុះអល់ឡោះតាឡាក៏បានបកស្រាយថានៅក្នុងអាយ៉ាត់ដដែលថាអាយ៉ាត់បន្តទៀតថាម៉េចវ៉ាម៉ាអត្រកាម៉ាស៊ីជីនكتاب مرقوم ណា كتاب مرقوم ចឹងសេជីនោះគឺជា كتاب كتاب مرقوم كتاب ដែលទៅគេសរសេរណា هذا كتاب هذه لا تعود على السجين وانما تعود على كتاب في قوله تعالى ان كلا ان كتاب الفجر ចឹង كتاب المرقوم នេះគឺបញ្ជាក់មិនមែនបញ្ជាក់អំពីសេជីនេះគឺបញ្ជាក់អំពីគីតាបដែលអល់ឡោះតាឡាថាអ៊ីនណាគីតាបលហ្វូជារគឺគីតាបមរគុមគឺគីតាបដែលត្រូវបានកត់ត្រាទុកណាយ៉ានីមកទូបឡាយូហ្សាដូហ្វីហ៍វ៉ាឡាយុនកសវ៉ាឡាយូបាឌីលូវ៉ាឡាយូហ្គៃយិតចឹងគីតាបដែលគេសរសេរណាគីតាបដែលគេសរសេរដែលអត់មានការបន្ថែមអត់មានការបន្ថយអត់មានការផ្លាស់ប្ដូរអត់មានការកែប្រែអីទាំងអស់អញ្ចឹងអ្វីដែលយើងអនុវត្តអ្វីដែលយើងធ្វើអ្វីដែលធ្វើបានប្រមាណគឺគេបានកត់ត្រាទុកយ៉ាងដូចនោះជាក់ស្ដែងតែម្ដងណាគីតាបមកលវៃលុយោមអ៊ីឌិលលមកាឌីបីនអល់ឡោះតាឡាបានជីបានបញ្ជាក់ទៀតវៃលុនវៃលុនគឺនរកវៃលដែលយើងបានបកស្រាយពីខាងដើមហើយថានៅពីខាងដើមស្រស់ហ្នឹងវេលហ្នឹងគឺជាពាក្យសម្ដីដែលបង្ហាញអំពីវិនិច្ឆ័យអន្តរាយឬក៏ជួនកាលគេសម្ដៅទៅលើច្រឡងនៅក្នុងនរកាយហាណាំណាអញ្ចឹងវេលពីវិនិច្ឆ័យអន្តរាយយោមអ៊ីឌិលលលមុកាឌីបីននៅថ្ងៃនោះណាគឺថ្ងៃនៃកិយាម៉ាត់នោះឯងគឺ
វិញ្ញាណអន្តរាយនៅថ្ងៃនោះសម្រាប់អ្នកដែលបដិសេធបញ្ជឿនៅថ្ងៃគិយាមិតអៃយូកាឌីប៊ូណាប៊ីយោមិលជាហ្សាវ៉ូហ្វាយោមិលគិយាមិតអ្នកដែលមិនជឿទៅថ្ងៃដែលអល់ឡោះស៊ុបហានវតាឡាតបស្នងអ្នកដែលអត់ជឿថាអល់ឡោះស៊ុបហានវតាឡាពង្រោះឡើងវិញដើម្បីតបស្នងទៅតាមអ្វីដែលគេបានធ្វើអញ្ចឹងថ្ងៃនោះគឺអ្នកដែលអត់ជឿយ៉ាងដូចនេះនឹងទទួលនៅវិញ្ញាណអន្តរាយវ៉ៃលុយយោមអ៊ីឌិលលិលមកាឌីប៊ីននោះយោមអ៊ីឌិនLilmukadzibin Alladhina yukadzibuna biyawmiddin Nek dail Mencua Nau tengai yawmiddin Tengai top serang nu'ai Yawmiddin ke yawmul jazab Haulai alladhina yukadzibuna biyawmiddin Tawa'adahumullahu bilwaili Lianna haulai ilmukadzibina biyawmiddin La yamliku an yastaqimu ala syari'atillah Njang nek dail Atcua nau tengai ដែលអល់ឡោះស៊ុបហានតាឡាកាត់ក្តីតបស្នងទៅនោះអល់ឡោះស៊ុបហានតាឡាគំរាមពួកគេដោយវិនិច្ឆ័យអន្តរាយឬក៏ថ្ងៃដែលវិនិច្ឆ័យអន្តរាយឬក៏ត្រឡងក្នុងនរកាដោយសារតែអ្នកដែលមិនជឿទាំងនោះគឺពួកគេមិនប្រព្រឹត្តឬក៏អនុវត្តទៅតាមច្បាប់បទបញ្ជារបស់អល់ឡោះស៊ុបហានហូវតាឡាណានោះទេ La yastaqimu ala shari'ati Allah illa man amana bi yawmid din.ចឹងមិនអាចអនុវត្តនៅសារិយាច្បាប់របស់អល់ឡោះស៊ុបហានតាឡាបានទេលើកលែងតែអ្នកដែលអ៊ីម៉ាននឹងថ្ងៃគិយាម៉ាត់ណាលើកលែងតែអ្នកដែលអ៊ីម៉ាននឹងថ្ងៃគិយាម៉ាត់ចឹងអ្នកដែលមិនជឿថ្ងៃគិយាម៉ាត់អ្នកដែលមិនជឿថាមានការតបស្នងនៅថ្ងៃក្រោយនោះទេគឺពួកគេតែងតែមិនធ្វើអំពើល្អនោះទេណាដោយសារតែការអ៊ីម៉ានដោយសារតែការជឿនឹងហើយដែលធ្វើឲ្យយើងទាំងអស់គ្នាអាចរៀបរៀងទប់ស្កាត់ខ្លួនរបស់យើងមិនឲ្យធ្វើអំពើអាក្រក់ដោយសារតែខ្លាចការទូទាត់នៅថ្ងៃគិយាម៉ាត់ណាខ្លាចការដាក់ទោសពីអល់ឡោះស៊ុបហានតាឡាខ្លាចបញ្ជូនទៅកាន់កន្លែងដែលវិនិច្ឆ័យអន្តរាយនឹងឯងយ៉ាអឺអល់ហាំឌុលឡាអញ្ចឹងបងប្អូនដែលខមមិនវ៉ាលេគុំសាឡាមវ៉ារ៉ាហ្មាតុលឡោះអរគុណចានដែលបានចូលរួមហើយតែងសួរសុខទុក្ខណាអលហំឌុលឡោះអឺអខអសឡាមរូសាលីជីសាកឡាខៃរ៉ាខៃរ៉ាអលហំឌុលឡោះយ៉ាចាយើងបន្តទៀតពាក់ព័ន្ធទៅនឹងអ្នកដែលអត់ជឿនឹងថ្ងៃគិយាម៉ាត់ណាគឺអត់បានមានចិត្តឬក៏មានអារម្មណ៍ប្រពត្តនៅបទបញ្ជានឹងច្បាប់របស់អល់ឡោះស៊ុបហានវតាឡាបានទីណាលិអានណាមលំយុមិនលិអានណាមលំយុមិនបិហ៊ីវអិនណាមអាមានបិលហាយាតហ្វកតពីព្រោះគេអត់ជឿនឹងថ្ងៃអាខិរ៉ាតអត់ជឿនឹងអល់ឡោះស៊ុបហានទេប៉ុន្តែជឿតែទៅលើតការរស់នៅជាស្រ័យតែប៉ុណ្ណោះណាជឿតែការរស់នៅជាស្រ័យតែប៉ុណ្ណោះព្រោះឡាយតំប៊ីម៉ាវរ៉ាហាចឹងរស់នៅឃើញជាក់ស្ដែងគឺជឿណារស់នៅជាក់ស្ដែងគឺជឿក៏ប៉ុន្តែអវ័យដែលកើតឡើងបន្ទាប់ពីសេចក្ដីស្លាប់គឺពួកគេជឿនេះទីវ៉ាឡាយ៉ាអ្មាលប៊ីដាលិកអូវ៉ាឡាយ៉ាអ្មាលលីដាលិកហើយក៏អត់អនុវត្តទៅតាមឬក៏មិនធ្វើអវ័យដើម្បីត្រៀមសម្រាប់សេចក្ដីស្លាប់របស់គេដែរوإنما يبقى كالأنعام يتمتعون ويأكلون كما تأكل الأنعام والنار مثوى لهم ក៏ប៉ុន្តែគេរស់នៅដូចជាសត្វពាហនៈអញ្ចឹងអ្នកដែលអត់មានអ៊ីម៉ានអត់មានជំនឿជឿចំពោះអល់ឡោះតាអាឡាអត់ជឿថ្ងៃគិយាម៉ាត់ណាអញ្ចឹងគោលដៅជីវិតរបស់គេគឺរស់នៅតែឌុនយ៉ានេះតែប៉ុណ្ណោះណាការស្លាប់ទៅបន្ទាប់ពីស្លាប់ទៅមានជួបរឿងប្រទះរឿងអីហ្នឹងគឺអត់គិតទេយ៉ាអញ្ចឹងការរស់នៅរបស់គេมันខុសអ្វីពីសត្វពាហនៈដែលកើតមករស់ហូបដើម្បីរស់រស់ហើយអស់ជីវិតកសាទៅវិញទេវ៉ាឡោះយកររអ៊ីម៉ានបិហ៊ីបិលអ៊ីម៉ានបិលយោមិលអាខិរដាអ៊ីម៉ានអល់ឡោះស៊ុបហានតាឡាយករិនូអល់ឡោះស៊ុបហានតាឡាជាប់ជាមួយនឹងការជឿនឹងអល់ឡោះស៊ុបហានតាឡាដោយអ៊ីម៉ាននៅថ្ងៃគិយាម៉ាត់ជាដរាបមានថាអ៊ីម៉ានប៊ីឡាហ៊ូវ៉ាឡាអ៊ីម៉ានប៊ីឡាហ៊ូវ៉ាយោមិលអាខិរជឿអល់ឡោះជឿថ្ងៃអាខិរ៉ាតជឿអល់ឡោះជឿថ្ងៃអាខិរ៉ាតចុះអល់ឡោះសម្រាប់តាឡាជាប់មកជាមួយនឹងការជឿអ៊ីម៉ាននឹងអល់ឡោះតាឡានិងអ៊ីម៉ានចំពោះថ្ងៃគិយាម៉ាត់អញ្ចឹងហើយបានជាយើងនិយាយថាការជឿនៅថ្ងៃគិយាម៉ាត់នឹងវាជារឿងសំខាន់ការជឿថ្ងៃគិយាម៉ាត់វាគឺជារឿងសំខាន់បំផុតសម្រាប់យើងជាអ៊ីស្លាមនេះដែលធ្វើឲ្យយើងមានអ៊ីម៉ានដែលធ្វើឲ្យយើង
miên ở râm miên chất phơ amal ibarat tới chúa Allah subhanahu wa taala chăng ca đại dương sau chúng nữ rồi có iman của dương sau cứ dương mình ai thưa amal ibarat tới chúa Allah subhanahu wa taala nội tế dương miên ở râm rồi miên tiếng oh chăng á dạ anh ấy cứ chỉ đưa lại chia sẻ tạm đó nhé لأن الإيمان بالله ابتداء والإيمان باليوم الآخر انتهاء chăng chấp đám đôi iman của Allah subhanahu wa taala nè chăng cái đó cứ ngày akhirat ngày فتؤمن بالله ثم تعمل لليوم الآخر الذي هو المقر جن يتو تشو تشو الله تعالى هاي بتومك ثو دبي ngày akhirat جن هاي بان تھا จับ دار بيد دو تشو الله سبحانه وتعالى بتومك ثو اوي اوي دبي ngày جون كراي تشو ngày قيامت ដែល يي تشو ថា មាន ngày قيامت يا جن ري اي អ្នក ដែល ទាំង នេះ ដែល الله تعالى និយាយ ក្នុង آيات នេះ كذبوا بيوم الدين فوكي من تشو នៅ ngày قيامان نتي ومن كذب به لا يمكن أن يعمل له أبدا جه نعد على من جو تامين تخي قيامات هاي من آج فو نعد على من جو تخي قيامات هاي كو من آج فو عمال دم باي تين تو تخي قيامات نتي لأن العمل مبني على عقيدة لساتا تنوى دقو عمال بها جنن كو يون تلو كول چم نور بها جن بسن بجو جو تفوت كاتي چه دو بي دا جو جو سب نا بين چت نغو وي موي كو dương tài tài thôi dương tài tài thôi tại bọn miền chùm nứa ở miền chưa dương thích thôi cao tỷ bây giờ làm nhà quân huna cái akida phải là amal bà san chi ở miền akida cô chùm nứa thầm tao tí có ở miền amal đấy chứ hai bạn chị Allah Taala tha wa ma yukadhibu bihi illa kullu mu'tadin athim wa ma yukadhibu bihi illa kullu mu'tadin athim miền tha ở miền này nè parisite mình chưa được ngay kiamat nè rồi có mình phân chất còn mình chưa được ngày kiamat nữa thế illa kullu mu'tadin athim lực lên tay nè đái bẩm pin rụm lô bẩm pin hai nung prophet nấu với bà bạc cảm akrib mu'tadin cứ nè đái bẩm pin đòi cai bị cà đòi tổng vơ hay athim đi cứ pẹ pon thằng nắng sẩm đầy وقيل معتد في أفعال أثيم في كسبه أي أن ما آله إلى الإثم هاي كمين كتنجيت تها معتد نادر بمبين نكو بمبين تلو تنغ بو بمبين جمبو بمبين داو تنغ بو نباكي هاي أثيم نكو بأبون تنن كا سواي روك نو لانبال لكو بحال بجاو نباكي دايل تاين تاين نوم أوي كي تلات تفنون بكا دايل دوسا أثيم chăng này tầng 2 nó cứ ประหะประหะ គ្នា ទេ فلا يمكن أن يكذب بيوم الدين إلا رجل معتد أثيم ثم آثم كاسب للآثام التي تؤدي به إلى نار جهنم نعوذ بالله chăng tầng 2 nó cứ đối nghĩa ទេ ประหะประหะ គ្នា ទេ គឺ មិន អាច فلا يمكن أن يكذب بيوم الدين មិន អាច បដិសេធ នៅ ថ្ងៃ قيامات បាន នោះ ទេ lực lên tay nhẹ đài cho ơi cái tôm nhẹ đài tụm lụm bằng phiền nè đòi từng vơ được phiền xong đây là bỏ kỳ chẳng nhẹ thường lúc ý là thức là à lây hì à dạ thu nè o là à sơ tì rồi là ổ lì nó bị đài kỳ sốt nè nâu à giác bỏ dưỡng chụp phù kế chẳng mình nhìn thấy ý là thức là à lây hì à dạ thu nè ý là thả là hả nó bị đài kỳ sốt à giác à Quran sốt nó bị kỳ sốt đáp nè nên nam nè sốt chẳng mình nói thế và هذا يدل على أن هذا الرجل لا يفكر أن يتلو آيات الله ولكنها تتلى عليه فإذا تليت عليه قال أساطير الأولين chẳng như thế nét đây mình chưa được nè admin cất quay quan rồi còn nực trong từ sốt ayat al quran nữa thì admin chất nực cả tổ an mình tu rồi bỏ Allah subhanahu wa taala nó bay xoay như thế còn ta luôn ai đang ăn trong an nó hay cho tại pe đại miên kỳ an prap hai pe đại miên kỳ prap hai bài tờ chia mình chưa hai pol ha asati rul awalin Quran nó còn ta chia và chung riêng pre bị đào tại phần nào asati rul awalin cứ miên ta chỉ biết sầm đấy cả là một lâu phần là gì do yudkar litasal suli và là haki katalohu và là asalahu bài tha dương như vậy sao máy asati rul awalin cứ เรื่องเพลงต่อๆนี่เพลงกระทาอย่างเงี้ยเต๋อ
rup peng ka tha to to khnie nige ni tien to to khnie ot mien krus dam pat bokot ot mien dam kamnat ot mien phop chbas loh na a nang rup peng to to khnie chang ke ka tha quran ke chi rup peng na nige pi rup nabi adam nabi nuh nabi musa ye pi rup nabi mon mon chang vi ke chi rup peng dae ke ni tien to to khnie tae pnoh chang ne dae ot chue na ta chue ta dae na kom tha lai chat to an quran dambei dambei ye dambei swain yul na som bae ke an snap dambei mean iman ko no ta tha bantul allah taala ai bantul preah chi mcha ai quran ni kon tha chi rueng preing snap mo doy chi rueng preing thomada na ya chang ni keu chi chumnoy kru thnak muoy dae thua oy jeung to ok khnie ru ko neak dae ban chue chpu allah subhanahu taala na thai khiap a nang no tae mon chue da dae na hai chot ba kan tha vi chi rueng nithien to to khnie ta pon kalla kalla chang allah taala ban padasat vin tha kalla te mon do chot te bal rana ala qulubihim tae toy to vin na ban krob da dab lue chat robas pu ke ma ka ru yak sibun avai da pu ke khat kham prang paing anuwat mean ni tha អ្វីដែលគេខិតខំធ្វើអ្វីដែលគេបានធ្វើនឹងនាំឲ្យបាត់បង់ចិត្តរបស់គេមិនអាចនឹកឃើញមិនអាចរកច្រកចេញឃើញបាននោះទេណាទង្វើអាក្រក់ទង្វើឌូសាបាបកម្មដែលគេបានប្រព្រឹត្តដោយសារតែមិនជឿថ្ងៃគេបាននឹងបានគ្របដណ្ដប់បាត់បង់ចិត្តរបស់គេចិត្តណាអញ្ចឹងរកផ្លូវឃើញរកផ្លូវល្អឃើញទេលានណាលអាមាលសៃអាតតហូលបៃលម៉ារីវបៃលហូដាដោយសារតែالاعمال السيئات اعمال ដែលអាក្រក់ហ្នឹងគឺគេបិទបាំងរវាងយើងហ្នឹងការហ៊ីដាយ៉ាអល់ឡោះតាឡាអត់ឲ្យយល់គ្នាទេចុះអល់ឡោះតាឡាមានថាវលឡាឌីណាតាដូហ្សាដហុមហ៊ូដាវ៉ាអាតាហុមតកវ៉ាហុមអ្នកដែលទទួលបានការហ៊ីដាយ៉ារបស់អល់ឡោះសុបតាឡាហ្សាដហុមហ៊ូដាគឺកាន់តែហ៊ីដាយ៉ាកាន់តែទទួលបានការហ៊ីដាយ៉ាវ៉ាតាហុមវ៉ាតាហុមតកវ៉ាហុមហើយភាពកោតខ្លាចអល់ឡោះតាឡាបានមកដល់ពួកគេណាកើតមានការតកវ៉ាចំពោះពួកគេផងដែរហ្វាមីនីតាដាប៊ីហាជីឡាហ៊ីវតាបាមាអមរអល់ឡោះប៊ីហ៊ីវតារកមាណាហ៍អល់ឡោះអានហ៊ូវសដកប៊ីម៉ាអខបរអល់ឡោះប៊ីហ៊ីវហ្វីលម៉ាវហ្វីលមីសលូហ្សាលិកាហ្វីម៉ាជាអានរ៉ាស៊ូលឡាហ៍សល់ឡោះអាលីវសល្លាមហ្វាឡាឆកអានកលវ៉ហ៊ូណាយស្តានីរូវ៉ានហ៊ូយារ៉លហកកហកកចាំមានន័យថាអ្នកដែលទទួលបានការហ៊ីដាយ៉ាអពីអល់ឡោះស៊ុបហានតាឡាដោយការចង្អុលបង្ហាញពីអល់ឡោះស៊ុបហានហូវតាឡាធ្វើតាមនូវអ្វីដែលអល់ឡោះតាឡាប្រាលះបង់ចោលនូវអ្វីដែលតាឡាហាមឃាត់ហើយជឿជាក់នូវអ្វីដែលអល់ឡោះបានប្រាប់ណាធ្វើដូច្នោះនោះគឺមានន័យថាហ្វីលូមីសដាលីកហ្វីម៉ាជាអានរ៉ាស៊ូលឡាធ្វើដូចអ្វីដែលរ៉ាស៊ូលឡោះបាននាំមកណាអាឡៃសាឡាទូសាឡាមចឹងអ្នកដែលទាំងនោះគឺជាការប៉ុណ្ណាបង្ហាញឃើញថាចិត្តរបស់គេទទួលបាននូវភាពពលឺត្រចះត្រចង់ហើយគេមើលឃើញនៅអវ័យដែលពិតប្រការពិតថាជាការពិតណាមើលឃើញនៅប្រការពិតថាជាការពិតមិនមែនការពិតថាជារបស់ខ្លះៗនោះទេណាចង់និយាយចឹងវ៉ាយរ៉លបាតិលបាតិលហើយឃើញអវ័យដែលខុសគឺខុសខុសដឹងថាខុសត្រូវដឹងថាខុសដោយសារគេទទួលបាននៅពលឺហ៊ីដាយ៉ាពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាណាវ៉ាយូអ៊ឺមអាយាតិឡាហ៊ីអាសវ៉ាជលហើយគេបន្ធំនៅអាយាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាវ៉ាយរ៉ាអានហាហ្វោកកុលលីកាឡាមហើយយល់ឃើញថាអាយាតរបស់អល់ឡោះស៊ុបតាឡានៅលើពាក្យសម្ដីណាទាំងអស់វ៉ានហរជាមូហាម៉ាឌិនសល់ឡឡោះអាឡៃហ៊ីវ៉សល្លាមហ្វោកកុលលីហាជហើយជឿជាក់ថាការហ៊ីដាយ៉ាការចង្អុលបង្ហាញរបស់នប៊ីសល់ឡឡោះអាឡៃហ៊ីវ៉សល្លាមគឺនៅលើការហ៊ីដាយ៉ាទាំងអស់ណាហាដាមីនអានាមិនអានារ៉ឡឡោះកលបហូប៊ីលអ៊ីម៉ាននេះហើយគឺជាអ្នកដែលអល់ឡោះសុបតាឡាអ្នកដែលអ្នកណាដែលអល់ឡោះតាឡាផ្ដល់ឲ្យចិត្តរបស់គេទទួលបាននូវពន្លឺនៃអ៊ីម៉ានយ៉ាواما من تلطخ قلبه بارجاس المعاصي وانجاسها فانه لا يرى هذه الايات حقا بل يراها الا اساطير الاولين كما قال في الايه
រីឯអ្នកដែលអល់ឡោះសុំថាឲ្យចិត្តរបស់គេប្រឡាក់ប្រលោះដោយនៅយេសនឹងភាពកខ្វក់កក្រិចងងឹតងងល់មើលអ្វីមិនឃើញទៅនោះអញ្ចឹងគេអត់ឃើញថាអាយ៉ាត់នេះអាយ៉ាត់កូរ៉ានគឺជាការពិតទេមើលមិនឃើញថាកូរ៉ានគឺជាការពិតនោះទេក៏ប៉ុន្តែគេគ្រាន់តែយល់ឃើញថាកូរ៉ាននេះជារឿងព្រេងដំណាលតគ្នាពីបុរាណកាលតែប៉ុណ្ណោះដូចអល់ឡោះតាឡាថាអញ្ចឹងណាកលាបលរានអាឡាគូលូប៊ីហ៊ីមម៉ាកានូយ៉ាស៊ីប៊ូននេះហើយដោយសារតែចិត្តរបស់ពួកគេត្រូវបានបិទបាំងក្រត់ដប់ចិត្តដោយសារតែអ្វីដែលពួកគេបានប្រព្រឹត្តនោះឯងកលាអិនហុមអរ៉ាប៊ីហ៊ីមយោមអ៊ីឌិលឡាមហ្ជូប៊ូនទេណាពិតណាស់ពួកគេត្រូវបានបិទបាំងអំពីម្ចាស់របស់ពួកគេនៅថ្ងៃនោះមានន័យថានៅថ្ងៃគីយ៉ាម៉ាត់អិនហុមអានរ៉ាប៊ីហ៊ីមឡាមហ្ជូប៊ូនវ៉ាដាលីកាហ្វីយោមអ៊ីលគីយ៉ាម៉ាគឺត្រូវបានបាត់បង់មិនអោយឃើញម្ចាស់របស់គេនៅថ្ងៃគីយ៉ាម៉ាត់ណាវ៉ាដាលិកាហ្វីយោមអ៊ីលគីយ៉ាម៉ាហ្វឥនហុមយុហ្យាប៊ូណាអានរុយយ៉ាទីឡាហ៊ីអាហ្សាវជលអញ្ចឹងនៅថ្ងៃគីយ៉ាម៉ាត់គឺត្រូវបានគេបាត់បង់មិនអោយឃើញម្ចាស់របស់គេនោះទេកាម៉ាហ៊ុជីប៊ូអានរុយយ៉ាទីឆារីអាទីហ៊ីវ៉ាអាយាទីហ៊ីដោយដែលគេបាត់បង់មិនអោយឃើញច្បាស់នៅឆារីអាតនៅច្បាប់អាយ៉ាតអាយ៉ាតរបស់អល់ឡោះសុបតាឡានៅទុនយ៉ានេះដែរគាត់អោអានហាអាសាទីរអវរិនអាយ៉ាតកូរ៉ានបែរទៅជាថារឿងព្រេងនិយាយតតគ្នាណាយើងពេលនិយាយតតគ្នាហើយអញ្ចឹងដែរនៅថ្ងៃគីយ៉ាម៉ាត់អល់ឡោះតាឡាដោយសារមើលការពិតមិនឃើញនៅឌុនយ៉ាចឹងថ្ងៃគីយ៉ាម៉ាត់អល់ឡោះសុបតាឡាមិនអោយឃើញអល់ឡោះសុបហានតាឡានោះទីអញ្ចឹងអាយ៉ាតនេះក៏ជាការលើកឡើងរបស់អាហ្លុសុនណាហ៊ូវជំអាដែលបង្ហាញឲ្យឃើញថាអ្នកអ៊ីម៉ាននឹងឃើញអល់ឡោះសុបហានហ៊ូវតាឡានៅថ្ងៃគីយ៉ាម៉ាត់ណាលោកថ្ងៃគីយ៉ាម៉ាត់គឺឃើញអល់ឡោះសុបហានហ៊ូវតាឡាបានឃើញអល់ឡោះតាឡាដោយពិតប្រាកដដោយមានតារិលពាក្យអល់កូរ៉ានសុនណះនប៊ីសុលឡាហ៍អាឡៃហ៊ីសឡាមអ៊ីជម៉ាអ៍សាហាបានិងអ៊ុមម៉ាអ៊ុមម៉ាទុលមូស្លីមីនណាឡាអ៊ីស្កាលហ្វីហាដាអានហ៊ូវតាឡាយូរ៉ាហកកានប៊ីលអៃនអត់មានបញ្ហាទេដែលបញ្ជាក់ថាអល់ឡោះសុបតាឡាត្រូវបានមើលឃើញដោយផ្ទៃក្បាលលោកថ្ងៃគីយ៉ាម៉ាត់យ៉ាងជាក់ច្បាស់ជាទីប្រផុតវយូហ៊ុយយោមអ៊ីឌិនណាហ្ស្រះអ៊ីឡារ៉ាប៊ីហាណាហ្ស្រះមានផ្ទៃមុខក្រុមនៅថ្ងៃនោះគឺភ្លឺចែងចាំងសម្លឹងមើលទៅម្ចាស់របស់គេណាលិលឡាឌីនអះសនុលហ៊ុស្នាវស៊ីយ៉ាដាលិលឡាឌីនអះសនុលហ៊ុស្នាវស៊ីយ៉ាដាសម្រាប់អ្នកដែលធ្វើនៅអំពើល្អណាបានទទួលផលល្អវស៊ីយ៉ាដាស៊ីយ៉ាដាកន្លែងនេះគឺមានន័យថានប៊ីសុលឡាហ៍អាឡៃហ៊ីសសាឡាមបានអធិប្បាយថាបកស្រាយស៊ីយ៉ាដាខ្លះនេះគឺអាស៊ីយ៉ាដាបិអានណាអានណាឌ្រអ៊ីឡាវជីឡាហ៊ីអាហ្សាវជលគឺការមើលទៅកាន់មុខភ័ក្ររបស់អល់ឡោះស៊ុបហានតាឡាមើលទៅកាន់អល់ឡោះស៊ុបហានហូវតាឡាយ៉ាចឹងមានអាយ៉ាត់ច្រើនទៀតដែលបង្ហាញឲ្យឃើញថាអល់ឡោះស៊ុបហានតាឡាទៅនឹងឲ្យអ្នកអ៊ីម៉ាននៅខ្ញុំរបស់ទ្រង់មើលឃើញទៅកាន់ទ្រង់ថ្ងៃគីយ៉ាម៉ាត់នៅក្នុងនោះក៏មានហាឌីសNabi sallallahu alaihi wasallam ផងដែរ hadith sahih innakum satarawna rabbakum ayanan kama tarawna ash-shamsa sahwan laysa dunaha sahab អ្នកឯងទាំងអស់គ្នានឹងឃើញម្ចាស់របស់អ្នកឯងដោយភ្នែកណាភ្នែកក្បាលរបស់យើងដូចតែឃើញព្រះអាទិត្យណាសថ្លាដែលអត់មានពពកបាំងចឹងឃើញច្បាស់អត់មានអីបាំងទេអញ្ចឹងមាន hadith ជាច្រើនទៀតណាដែលបញ្ជាក់ឲ្យឃើញនៅការអំណះអំណាងរបស់ Ahlus Sunnah wal Jamaah ដែលបញ្ជាក់ថាយើងបានឃើញយើងមិនបានឃើញទេនឹងបានឃើញអល់ឡោះស៊ុបហានតាឡានៅក្នុងស៊ូហ្គាឋានសួគ៌នៅថ្ងៃគីយ៉ាម៉ាត់របស់គ្នាសម្រាប់អ្នកដែលអ៊ីម៉ានសម្រាប់អ្នកដែលជឿលើអល់ឡោះស៊ុបហានតាឡាយ៉ាអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលទៀតថាស៊ុមអ៊ីនហុមឡសាលុលយហីមណាបន្ទាប់មកគឺអ្នកដែលពាក់ព័ន្ធអ្នកដែលមិនជឿនឹងថ្ងៃគីយ៉ាម៉ាត់ណាដែលយើងកំពុងតែនិយាយហើយដែលយល់ឃើញថាកូរ៉ានទៅពេលដែលអ៊ីដាទុតឡាអាឡៃហ៊ីអាយាតុនាកលអាសាទីរុលអវលីនទៅពេលដែលគេសូត្រអាយាតអាយាតហើយបែរនិយាយថាជារឿងព្រេងបុរាណទៅវិញនោះណាសុំអ៊ីនហុមឡសាលុលជីហីមបន្តមកពួកគេនឹងត្រូវដុតនៅក្នុងនរកជីហីមណានឹងត្រូវដុតដោយកម្ដៅដែលខ្លាំងក្លាបំផុតនៅក្នុងនរកជីហីមក្នុងនរកជីហ្នឹងហាដាលឡាឌីគុនទុំប៊ីហ៊ីតុកាស៊ីប៊ូន
ក្រោយ មក គេ ថា នេះ ហើយ ដែល ពួក អ្នក ទាំង អស់ គ្នា មិន ជឿ នេះ អា អ្វី ដែល អ្នក ឯង ទាំង អស់ គ្នា អត់ ជឿ នឹង អា ឡូវ ឃើញ ដល់ ស្អែក ខ្ញុំ អញ្ចឹង អញ្ចឹង មាន ន័យ ថា ម៉េច ប្រយុទ្ធ សម្រាប់ عليهم العذاب البدني والألم البدني អញ្ចឹង មាន 2 មាន 2 ទី 1 ការ បញ្ ឈឺ ដល់ រាងកាយ ជាក់ ស្ដែង ដោយ ដុត ក្នុង នរកា ហើយ មួយ ទៀត បញ្ឈឺ ចិត្ត ទៀត យក ទៅ ដាក់ ក្នុង នរកា ប្រាប់ អញ្ចឹង ហ្នឹង អ្នក ឯង អ្វី ដែល អ្នក អត់ ជឿ អត់ ជឿ ថា មាន ថ្ងៃ កិយាមត អត់ មាន ជឿ ថា តប ស្នង ល្អ ធ្វើ ល្អ បាន ល្អ ធ្វើ អក្រក់ បាន អក្រក់ នេះ អត់ ជឿ ទេ ណា អញ្ចឹង ថ្ងៃ នេះ បាន ជួប ប្រទេស ហ្នឹង គេ និយាយ បញ្ឈឺ ទៀត អញ្ចឹង ទាំង ទាំង អីគេ ទាំង ដុត កម្ដៅ ឈឺ រាងកាយ ផាក់ ឈឺ រាងកាយ ហើយ ឈឺ ខ្លួន ហើយ ឈឺ ចិត្ត ទៀត បញ្ឈឺ ដល់ រាងកាយ ហើយ បញ្ឈឺ ដល់ ចិត្ត ទៀត អញ្ចឹង នេះ គឺ ជា លក្ខណៈ នៅ អ្វី ដែល អល់ឡោះ ស្មតាឡា និយាយ អំពី អះវ៉ាល អះវ៉ាល គឺ លក្ខណៈ ឬ ក៏ ស្ថានភាព អ្នក ដែល បញ្ជឿ អ្នក ដែល គុហ្វាត អ្នក ដែល ប្រឆាំង ទៅ នឹង បទ បញ្ជឿ របស់ អល់ឡោះ ស្មតាឡា នៅ អ្វី ដែល អល់ឡោះ ស្មតាឡា បង្ហាញ ជូន អំពី អាហ្សាប របស់ អល់ឡោះ ស្មតាឡា នៅ ថ្ងៃ កិយាមត យ៉ាង អញ្ចឹង អិនសាអល់ឡោះ នឹង សូម សម្រាប់ ប៉ុណ្ណេះ ហើយ ថ្ងៃ ក្រោយ ទៀត យើង នឹង ជួប គ្នា នៅ ក្នុង អាយ៉ាត តរ ទៀត អិនសាអល់ឡោះ យ៉ាង ចង់ សង្ឃឹម ថា យើង ទាំង អស់ គ្នា បាន យល់ ខ្លះ ខ្លះ នៅ អត្ថន័យ ក្នុង សរុប នេះ ដោយ សង្ខេប សង្ខេប បើ យើង និយាយ ទៅ គឺ នៅ វែង ច្រើន ទៀត ក៏ ប៉ុន្តែ ប្រសិន បើ វែង ពេល នេះ គឺ យើង ស្រាប់ អស់ ដែរ អញ្ចឹង សង្ឃឹម ថា អ្វី ដែល យើង លើក ឡើង នេះ ទោះ បើ ជា មាន លក្ខណៈ តិច តួច ណា ចំណុច ខ្លះ ខ្លះ ក៏ ដោយ ក៏ ប៉ុន្តែ អាច ធ្វើ ឲ្យ យើង យល់ បាន នៅ អត្ថន័យ ក្នុង សរុប មួយ ចំនួន ក្នុង យុសា អាម៉ា នេះ ដើម្បី ងាយ ស្រួល យើង ធ្វើ ការ ចោះ ចាំ សូត្រ ដែល យើង ភាក ច្រើន ចាំ មក ទៅ ការ សូត្រ ច្រើន ក្នុង ការ សាឡាត របស់ យើង ធ្វើ ឲ្យ យើង មាន ការ សាឡាត កាន់ តែ ខុស៊ូ ហើយ យើង មាន អ៊ីម៉ាន កាន់ តែ ច្រើន ហើយ មាន អារម្មណ៍ អាម៉ាល ទៅ នឹង អ្វី ដែល អល់ឡោះ តាឡា ប្រើ ចំពោះ យើង ទាំង គ្នា អិនសាអល់ឡោះ អញ្ចឹង សង្ឃឹម ថា នឹង មាន ប្រយោជន៍ ដល់ យើង ទាំង គ្នា ផង ដែរ អញ្ចឹង ថ្ងៃ នេះ សូម ចាប់ ប្រសិន វ៉ាបិលឡាហ៊ី តៅហ្វីក វលហ៊ីដាយា វ៉ាសសាឡាមុ អាឡៃគុម វ៉ារ៉ាហ្មាតុល្លាហ៊ី វ៉ាបារកាតុ